ឪពុកគេឪពុកយើងបងប្អូនអើយហេតុតែឃ្លានចូលមកហាងរបស់ខ្ញុំសូមឲ្យទិញកាតេមួយបន្ទាប់មកក៏គាត់កំងស៊ុបមីមួយចានទឹកសុទ្ធម្ដងបងប្អូនសម្រាប់ហូបអ៊ំផងម្នាក់បងប្អូនមិនដឹងថាគាត់នៅណាទេបាទថ្ងៃហ្នឹងខ្ញុំអត់នៅទេបុគ្គលិកឯងគាត់អ្នកថតផ្ញើឲ្យខ្ញុំណាហើយគាត់ចូលមកហាងយើងគាត់សួរមានលក់អីខ្លះយើងក៏ប្រាប់គាត់ថាមានលក់កាទៀវស៊ុបមីអាហារច្រើនណាគឺថាមានច្រើនមែនតើហើយគាត់ឃ្លានខ្លាំងណាស់បងប្អូនអើយហើយគាត់ក៏សុំបអឺនៅអ្នកដែលនៅហាងហ្នឹងបាទគ្រួសារខ្ញុំអីនៅហាងហ្នឹងសុំបឲ្យជួយទិញកាតេគាត់មួយអញ្ចឹងណាគ្រាន់គាត់បានលុយមកទៅហើយកាតេហ្នឹងដូចជាមួយ30000បងប្អូនកាតេហ្នឹងនឹងគេហៅកាតេអីទេបន្ទាប់មកក៏គាត់កំងនៅស៊ុបមីមួយចានហើយគ្រួសារខ្ញុំដែលនៅហាងហ្នឹងគឺគាត់ដាក់បាសសាច់ដាក់ប្រហិតដាក់សរសៃកែងអីជូនគាត់ច្រើនណាហើយក៏បានដាក់ទឹកសុទ្ធឲ្យគាត់មួយដបទឹកផ្លែឈើមួយកំប៉ុងហើយគឺដល់ពេលហូបរួចរាល់ទៅក៏យើងទិញកាតេលគាត់ទិញកាតេគាត់ទៅតម្លៃ30000ជូនលុយគាត់ហើយគាត់ក៏ឲ្យលុយយើងត្រឡប់មកវិញដល់ថ្លៃទឹកសុទ្ធថ្លៃស៊ុបមីអីចឹងស៊ុបមីជាទូទៅលក់នៅហាងយើងគឺមួយចាន7000ទៅ10000 15000ចឹងណាបងប្អូនទាំងអស់គ្នាហើយយើងដាក់ជូនគាត់នេះប្រហែលជាតម្លៃ20000ដែរដោយសារដាក់សាច់ឲ្យគាត់ច្រើនមានតែសាច់កែងឃើញគាត់ថាឃ្លានចឹងណាបងប្អូនទាំងអស់គ្នាហើយបន្ទាប់ពីគិតលុយរួចរាល់អស់ហើយថ្លៃកាតេដែលយើងជូនគាត់ហ្នឹងគាត់សួរនឹងអស់ប្រមាណហើយគ្រួសារខ្ញុំគាត់អត់យកលុយទេគាត់ជួយទិញកាតេលមួយហើយនេះអាកាតេហ្នឹងគេហៅកាតេលមួយក៏ហៅអីបងប្អូនខ្ញុំដូចជាមិនដែលស្គាល់ទេធ្លាប់ធ្លាប់ឃើញប៉ុន្តែភ្លេចឈ្មោះគេហៅកាតេកក់កាតេអីមិនទេបាទហើយទៅក៏ជួយទិញកាតេលគាត់មួយហើយស៊ុបមីមួយចានហ្នឹងនិងទឹកសុទ្ធបដបក៏ដូចជាភេសជ្ជៈមួយកំប៉ុងហ្នឹងគឺយើងអត់យកលុយពីគាត់ទេគឺយើងជូនគាត់តែម្ដងសម្រាប់ឲ្យគាត់បានប្រសាបានហូបចឹងណាបងប្អូនដោយសារការអាណិតបាទឃើញថាគាត់ឃ្លានឃ្លានមែនតើបងប្អូនអើយហើយខ្ញុំក៏មិនដឹងថាគាត់រស់នៅទីណាដែរហើយខ្ញុំឃើញចាស់ចាស់អញ្ចឹងដែលគាត់ធាក់កង់លួយដើរតាមផ្លូវដែលគាត់មកទិញអីហូបអញ្ចឹងខ្ញុំបានប្រាប់បុគ្គលិកនឹងហាងខ្ញុំថាធ្វើជូនគាត់ប្រសាទៅគឺមិនបាច់ចាំគិតលុយគិតកាយទេបើយើងគិតទៅអាចនិយាយបានថាត្រឹមស៊ុបមីមួយចានបាទទឹកសុទ្ធមួយដបភេសជ្ជៈមួយកំប៉ុងវាគ្មានអីអស្ចារ្យទេសម្រាប់គេអ្នកមានតែសម្រាប់គេអ្នកអត់សម្រាប់គេអ្នកឃ្លានក៏ដូចជាសម្រាប់ខ្ញុំវាធំធេងណាមុំតែខ្ញុំរកស៊ីបានលុយមួយកាក់មួយសេន500 1000ចំណេញណាបងប្អូនគឺមិនមិនជារឿងមួយដែលងាយស្រួលទេប៉ុន្តែយើងជូនគាត់ទៅយើងមិនបានអ្វីក៏យើងបានទទួលនៅបុណ្យដែរអានេះដូចតែយើងឃើញចាស់ទុំជូនគាត់ប្រសាទៅបាទហើយកតេហ្នឹងទិញជួយទិញគាត់មួយទៅដើម្បីឲ្យគាត់បានកម្រៃលុយក្នុងខ្លួនអញ្ចឹងណាហើយក៏យើងមិនដឹងថាក្នុងខ្លួនគាត់មានលុយហើយក៏អត់ទេដោយសារគាត់ចូលមកហ្នឹងសួរមានលក់អីខ្លះក៏គាត់សុំបយើងហ្នឹងឲ្យជួយទិញកាតេលគាត់មួយប្រហែលជាគាត់យកលុយអាកាតេហ្នឹងហើយហូបដាក់ជាមួយនឹងសងថ្លៃស៊ុបមីស៊ុបអីដែលគាត់បានហូបកំងអញ្ចឹងណាបងប្អូនទាំងអស់គ្នាបាទប្រហែលជាអញ្ចឹងហើយហើយយើងក៏មិនគិតលុយឲ្យដែរដោយសារឃើញថាគាត់នេះអាហ្នឹងគេហៅថានេះបងប្អូនទាំងអស់គ្នាប៉ុនមកដល់មុខផ្ទះមកដល់ច្រមុះមកដល់ខ្លួនហ្នឹងណាបើមិនចេះសេវារកប៉ុនទេចប់ហើយបាទយើងមិនបាច់ចាំគិតរឿងខាតចំណេញអីបងប្អូនទេត្រឹមស៊ុបមីកាទៀវមួយចានពីរចានបាទតែយើងទទួលនៅប៉ុនមកវិញធំធេងណាបាទយើងចំណាយតិចប៉ុន្តែបានប៉ុនមកវិញធំធេងណាអានេះគេហៅថាយើងដាក់ទៀនសម្រាប់អ្នកដែលគាត់កំពុងតែឃ្លានណាបងប្អូនគឺថាបានប៉ុនណាហើយខ្ញុំអត់មានអីអួតទៅបងប្អូនទេរាល់ថ្ងៃគឺមានតែអំពើល្អមានតែប៉ុនទេហើយសូមជូនមគ្គជូនផលកុសលផលបុណ្យផងអំពើល្អទាំងសាងទាំងប្រមាណជូនទៅដល់ពុកម៉ែបងប្អូនផងណាបានស្មើស្មើគ្នា។